បាទឥឡូវនេះខ្ញុំបានឡើងមកដល់កំពូលភ្នំជីសូហើយហើយរឿងមានប្រាសាទភ្នំជីសូបាទនេះគឺជាប្រាសាទទឹកអន្តែប្រាសាទទឹកនេះរីងអស់ទៅហើយបាទនៅសល់តែស្រះនៅទីហើយមានទំហំធំបាទហើយមានគឺចារកម្មកម្មដូចនេះបងប្អូននឹងអាចឃើញនូវទិដ្ឋភាពរបស់ប្រាសាទភ្នំជីសូពីខាងលើទាំងស្រុងបាទតែខ្ញុំនឹងបង្ហាញបាទបាទសូមជម្រាបសួរម្ដងទៀតបងប្អូនប្រជាជននៅក្នុងប្រទេសក្រៅប្រទេសតាមបណ្ដាញសង្គមមក YouTube ក៏ដូចជាសង្គម Facebook បាទហើយដើម្បីបានព័ត៌មានថ្មីថ្មីសូមបងប្អូនចូលទៅចុច Subscribe YouTube របស់ខ្ញុំបាទដែលមាន Channel ពេជ្រសវណ្ណ PN ឬពេជ្រសវណ្ណ New បាទគឺទទួលព័ត៌មានគ្រប់ទីកន្លែងបាទថ្ងៃមុននេះខ្ញុំបានទៅប្រាសាទបន្ទាយស្រីខេត្តសៀមរាបបាទតាមមិនថាថ្ងៃនេះខ្ញុំបានមកដល់ភូមិជីសូខេត្តតាកែវបាទគឺប្រាសាទភូមិជីសូឥឡូវនេះខ្ញុំបានបង្ហាញអតិថិភាពខាងក្រៅរួចហើយឥឡូវនេះយើងចូលខាងក្នុងដើម្បីបង្ហាញពីអតិថិភាពតើប្រាសាទភូមិជីសូនោះមានអតិថិភាពយ៉ាងណានោះសូមបងប្អូនតាមដានជាមួយខ្ញុំដូចតទៅបាទបាទនៅបងប្អូនទៅទស្សនាជាមួយខ្ញុំនៅខាងក្នុងប្រាសាទខ្ញុំបានឃើញថាតាមប្រាសាទតាមបងតាយើងនៅសារប្រមាណឯងប្រមាណបាទមកចូលក្នុងហើយបាទឃើញថាបាក់ដៃហើយជាថាបាក់បែកច្រើនណាស់បាទហើយនឹងកសាងទីសត្វវត្តទីណាទេខ្ញុំមិនដឹងដែរបានសួរលោកតាហ្នឹងថាមុនកវត្តទៀតបាទបាទគឺផ្ទះបាទនេះខ្ញុំបាយត្រៀមបាទយ៉ាងទៀតបាច់ក្បងរចលៈចលៈបាទបាទនេះគឺប្រាសាទមួយដែរប៉ុន្តែរៀបតែអត់បាទអត់យូរបាទឆ្នាំហើយទេបាទរាប់រយឆ្នាំបាទនេះចង់ធ្លាយប្រេះមកហើយបាទមកនេះក៏ប្រាសាទអត់នេះបាទអាចឃើញបានជួចជុំទឹកតែបាទនេះមានបាទនៅខាងក្នុងមកលោកតាស្អីចៃសុំស្រុកសុខសប្បាយលោកតាបាទមានកំផែងខាងក្នុងហើយមានកំផែងនៅខាងក្រៅទៀតលបងបាទបើយើងប្រៀបធៀបទៅប្រាសាទអង្គរវត្តមិនជាខុសគ្នាម៉េចដែរបាទគឺដូនតាយើងកសាងមកគឺមានកំផែង2បាទខាងក្នុងហើយមានលបងសងខាងហើយគុំបាទ
บาดมันเคยมีนารัชนาบอดลูกจำลองอนุมานได้บาดเคยดัดทมอทอมดาให้ไทยบาลบะใบอหายบาดบาดนี่คือชื่อจำลองมวยได้บาดบาดนี่ดังใส่ได้บาดจะมาดักได้บาดบาดนี่คือชื่อบาดในขางนี่มีกระบาดโบรัชนาในในจะบ้าบาดบาดนี่บาดบาดโดยในขณะในภาษาปฏิสัยยังมาฉบับฉบับเมียนติดตั้งเมียนนำกันไล่ได้บ้างเราเคยอยู่จนจราบหมดเลยบาดนี้ในขนมปราสาทมวยอมอาจจะอาสู้บาดได้อมอาสู้ประวัติบาดได้อมบาดอะไรเขียมลายมาดอกขนมสมประวัติสู้ประวัติที่อมอมอมช่วยช่วยปราบขโมยจริงไหมบาดโดนจังบาดประสาทพี่อมมองอันนี้ป้องไอ้คลับป้องบาทไอ้เทียดไอ้เทียดไอ้เทียดบาทในนามวยนะนี่จินลังไพรโซ่ไอ้ป้องบาทให้อมอายรีบรอบบาทครับในครองป้องนั่งพอบาทไรนะไรปีนี้บาทบาดจะเรียบสู้อมปรองบาดบาดอมปรองสับทางไงได้อยู่มาไหนอมอยู่มาไหนยมเจ็ดปีจังสู้ประปอนเตจอมช่วยเรียบรอบติดเมื่อประสาทนี่คือชั่วโมงประสาทไอ้ปัจจุบันประสาทนี้ประสาทหรือถุงอ่อนนี่คือหาวชาประสาทนุ่มจีโซ่ยี่รู้มั้ยมาหาวประสาทนุ่มจีโซ่แต่ลอยไล่ประสาทขนงนี่คือหาวชาประสาทที่ขนงเนี่ยร้านนั่งมาตรงนี้คือหาวประสาทมาตัวบอกขันนอกกับนาไล่บ้าข้างข้ามลาไล่บ้านะบ้าไอ้สางนี่สางดอยกับบ้านโซยาวันมันตีมวยโอ้ตีมวยเนี่ยบ้าโซยาวันมันกัดมาตอนไรนี่ประมาณชั่วโมงไหมบ้านมาปอนมาโรยชั่วโมงเฮ้ยบ้าจักบ้านสิครับสางวิชั่วโมงมาปอนมวยดอลมาปอนหาศัพท์นั่งในคือวันมันกับบ้านโซยาวันมันตีมวยนะบ้าตีมาปอนมวยแต่ดอลมาปอนหาศัพท์บ้านบ้านมุดขุดเต๋าอ่อหันนัดบ้านเรียนเอาเต็งเดียดประจำตรงนี้ถ้าเป็นราคาเบื้องต้นเป็นราคาบรรทออมเมียนแค่เดินเวรมันตีมุ้ยน้ำสร้างบรรทอบ้านโซยาวันมันตีปีนั้นบรรทอเดียดบางข้าวจังร้อยบ้านโซยาวันมันตีปีแต่สร้างเราขอวัดแน่เลยนะบ้านช่างเขาวัดกระไรในเต็งคอยนี่มาปอนมารอยชนะมาแล้วนะมาตัวแล้วนะมาบ้านเกิดเมื่อสัตว์ตีดำมุ้ยแต่เราตีดำมาไปมาเลยสัตว์ตีไปมุ้ยมาบ้านเวียดับสัตว์วัดเวียมารอยมารอยชนะมาปอนชนะมาปอนนั้นมาเดี๋ยวเดี๋ยวดำดับมาดังได้ให้ประธานนี่แหละเวียโคชาตุดุงนี่เลยเตรียมงานมาปอนบุญเราเจ็ดซับมาเลยนะมาปอนบุญเราเจ็ดซับนั่งการถึงเตรียมนั่งก็กระปางห้อสำเร็จใบยังกระมุดสะอาดนะกระมุดสะอาดเองสะอาดใจรีบอัดจิตช่างเราลืมโง่จากบ้านนะบ้านใครถ้าอมมาสกอร์ประสาทนี่อยู่ห้อยไหนสกอร์อยู่ห้อยตั้งปีโยมเนวอดอายุดอกปีชั้นน้ำมาบ้าให้ดาวคอยมองเหมือนนกบัวเรียนนกบัวจีบัวเรียนเต้าตั้งวิ้งบ้านโยมมองเจอสามอช่วยเธอกิจการลงดังนั้นนะ
បាទអញ្ចឹងអ៊ំធ្លាប់រៀនបួសរៀននឹងប្រហែលឆ្នាំដែរបានភាសាដែរបានបីភាសាអញ្ចឹងណាបាទកាលពីជំនាន់ណាដែរអ៊ំពីមើលជំនាន់កំដាច់មរោដំទីនោះកាលនោះមុនរដ្ឋាភិបាលពីឆ្នាំ6ខ្លាយបែកចូល65ណា62 63ហ្នឹងហើយកាលនោះបាទដែរបាទហើយលោកប្រអងនៅខាងក្នុងនោះមានប្រអងឯខ្លះដែលនៅគង់វងនោះឥឡូវនេះនៅសំណាក់រូបពមេតានៅខាងក្នុងខាងអយទៀតបាទបាទសំណាក់ពមេតានៅផ្ទុំខាងក្រោយនោះហើយបន្ទាប់មកមានទូអង្គព្រះសិហានោះនៅដាក់ជាប់ព័ន្ធហ្នឹងបាទបាទហើយបាទទីព្រះហើយព្រះវិស្ណុហើយនឹងលឹងសំណាក់លឹងសោអញ្ចឹងបានគេថាព្រះអង្គទាំងអស់ហ្នឹងគឺនៅសល់ពីដើមមកឬយ៉ាងម៉េចបាទតែបើតាមខ្ញុំតាំងពីនៅវត្តមកឃើញនៅអញ្ចឹងហ្មងតែប៉ុណ្ណឹងនៅតែនៅកន្លែងហ្នឹងអញ្ចឹងរហូតដែរបាទបាទប៉ុន្តែណែរូបអង្គព្រះវិស្ណុនេះអាហ្នឹងទើបសាងថ្វាយក្រោយឯកាលមុនមានរូបពិតមួយតែគេយកបាត់ទៅណែណែវិស្ណុដែរអង្គឈរអង្គឈរមានដៃបាទមានបៃភៀហ្នឹងបាទបាទអាហ្នឹងគេយកបាត់ទៅតែទើបទៅគៀវថ្វាយវិញឯក្រោយនេះណាអញ្ចឹងបាទថ្វាយក្រោយវិញឯហើយអង្គមានប្រសាសន៍ថាក្រែពីសង្ខារហ្នឹងមិនដែរក្រែខែនេះថ្វាយព្រះមេតាបាទនេះព្រះមេតាហ្នឹងកាលព្រះអង្គនៅសោយរាជ្យចេញទៅសាងសង់ហ្នឹងមែនទេបាទក្រែនេះបាទហើយចុះក្រែនេះមួយទៀតនេះក្រែនេះព្រះមេតាប៉ុន្តែក្រែនេះយើងសាងថ្វាយនៅសម័យឥឡូវនេះណាពីមុននោះខំថាបាត់អស់ហើយអត់មាននៅសល់ទេតែគាត់នឹងដឹងថាកន្លែងបាទដឹងថាកន្លែងហ្នឹងបាទអាថ្វាយនេះបើតាមការពិតនៅកន្លែងនេះប្រហែលជាមិនដាច់ប្រហែលជាមិនគង់ទៅគង់យ៉ាងម៉េចផងបើតាមយើងមើលណាអានេះតាមយើងនេះទេបើបកឡៃនេះបកឡៃជាសកលរៈម្លាប់មករូបមកតាំងធ្វើសំសិលធរអីប្រហែលជាដំណងរបស់ខ្លួនបាទហើយចង់ជម្រាបអ៊ំតិចតាតាំងពីអ៊ំមកនេះប្រហែលឆ្នាំហើយតាំងពី79មកឬមិនទេខ្ញុំហ៎ខ្ញុំមើលឡើងប្រចាំអធិការចាស់ហ្នឹងលោកប្រគុតមិនទាន់ប្រគុតទេលោកការចំនួនប៉ុនប៉ុនលោកសាក់តាំងតែលោកឃ្លៀកសពាក់សដល់ដល់ពេល8ចាប់2កាន់4 80 81 82លោក81លោកមួយវិញដល់9នៅសាលារៀនក្រមណាបាទព្រោះនេះពួកអស់គាត់អស់អារាមឯលីងហើយបាទហើយដល់តែលោកហ្នឹងអាពៀតដល់លោកអាពៀតលោកបានថាទូបអមីឲ្យតែជួយលោកឲ្យបានជាសះស្បើយជំងឺរបស់លោកទៅលោកនឹងឡើងមកវត្តវិញមកសាងវត្តសាជាថ្មីវិញបាទបាទហើយដល់82ហ្នឹងព្រះអង្គមុនឡើងមកលើវិញជាមែនជាមែនបាទមកដល់ឆ្នាំ82ហ្នឹងលោកមកសាងវត្តសាងអីហ្នឹងវិញហ្នឹងមុនដំបូងហ្នឹងធ្វើជាតូបឆ្លាក់ទេដល់គង់លោកគង់នៅណាបាទបាទហើយសាលាឆានហ្នឹងក៏ឆ្លាក់ដែរដល់សាលាឆ្លាក់ហ្នឹងក៏មានអារម្មណ៍មួយថាខែប្រាំងទៅខែភ្លើងព្រៃហ្នឹងមានអារម្មណ៍ខ្លាចភ្លើងមួយឆេះបាទព្រៃនោះក៏ខ្លាចឆេះបើចឹងមានពុទ្ធបរិស័ទនៅភ្នំពេញខ្លះអីខ្លះមកជួយសាងសាលាឆាន់ហ្នឹងជាគ្រឿងឈើបាទគ្រឿងឈើប្រក់ក្បឿងតែចៃដោះណាក្បឿងហ្នឹងដល់យកមកទៅក្បឿងវាឆៅវាលួយទឹកហុយអស់ទៅលិចពេកទៅក៏សាងជាសាលាថ្មមកទូលសងថ្ងៃនេះទៅឥឡូវណាបាទហើយចង់បញ្ជាក់អ៊ំទីថាសប្តាហ៍នេះតាមានពុទ្ធបរិស័ទមកពីខាងណាដែរដែលមកជួយសាងសង់ឬក៏ជួយជាថាវិការអីចឹងដើម្បីពុទ្ធគង់វត្តនេះឬយ៉ាងម៉េចក៏តាមលោករេងគៀតប្រសាក់មកបាទការពិតនេះវាការសាងសង់នេះវាមិនកំណត់ថានេះទេវាទូទៅហ្មងបាទប៉ុន្តែទឹះទីហ្មងបាទគ្រប់ទឹះទីហ្មងមកពីនេះពីនោះគ្រប់ខេត្តនេះខេត្តនោះក៏មានមកក្រែលដែរនោះណាបាទនេះនិយាយជាការពិតបាទនេះសាងរាល់ថ្ងៃបាទហើយមកនឹងឡើងមកនឹងប្រចាំថ្ងៃហ្នឹងណាទឹកថ្ងៃក៏គេជួលជាបច្ច័យកសាងឥឡូវនេះជួយសាងប្រាក់ទឹកបច្ចុប្បន្ននេះណាប្រាក់ទឹកលោកជីខាងលិចហ្នឹងដៃបាទក៏ប្រកាន់ដែរអាហ្នឹងគេធ្វើទេអាហ្នឹងក៏គេអ្នករួមចំណាយគេធ្វើផ្សេងទេណាបាទបាទនេះបានលោកហ្មងធ្វើប្រាក់ទឹកនេះបណ្ដោយ25ម៉ែត្រទៅទឹង15ម៉ែត្រជម្រៅយក3ម៉ែត្រកន្លះខ្ញុំឃើញស្រះទឹកនៅខាងនោះមួយហើយអត់មានទឹកហើយដល់ហើយជីកទៅមានទឹកដែរលោកតានេះបាទលឿនហ្នឹងជាប់ផ្លូវនេះបាទអាហ្នឹងពីដើមមកអញ្ចេះដែរសូមរៀនមួយទៀតណាព្រះពីដើមមកដែលខ្ញុំមិនមនុស្សវត្តនៅអីហ្នឹងលោកជីកជ្រៅទៅរៀងឲ្យគេថារៀងការតគុណមាត់លើធំណាបាទបាទក្រុមរួម
ហើយរៀបជាថ្មទេថ្មពុះបាទរៀបហើយទឹកអត់ដែលអស់ទេបាទអត់ដែលអស់ទេនឹងមានពធាយមានដើមមានត្រីអីរស់នៅគុកប្រាំងកុកសាបាទបាទយើងមុខយើងអីបានរហូតតែដល់មកពីព្រាមឆ្នាំ70ហ្នឹងវាទម្លាក់គ្រាប់ត្រូវទាំងមួយទម្លាក់គ្រាប់ចំអាដងហ្មងបាទហើយបបើអញ្ចឹងទៅបានបែកហើយបែកចូលប៉ែតផ្លាយហ្នឹងបានលោកចាប់ដើមស្ដារវិញដល់ស្ដារវិញចាក់ក្រៅជាទីម៉ងអញ្ចឹងទៅធ្វើជាកម្មកម្មអត់ជាប់ទឹកទឹកមានតែពេលភ្លៀងទេដល់រួចពីភ្លៀងទៅអត់ដល់ពីមុនមានមុនមានដល់គូប្រាំងគូសាហ្មងកាលពីម្ដងទម្លាក់បាទបាទអត់មានលេខទេតែដល់ទម្លាក់ទៅគ្រាប់ហ្នឹងបិទបុកទៅមកទៅបានប្រេះដីក្រំទៅបានទៅទីម៉ងហ្នឹងក៏អត់ជាប់ដែរតែកាលណាមានទឹកតែពេលភ្លៀងទេរួចភ្លៀងទៅអត់ទេបាទបាទអត់ជារៀបគោបាទអត់ទេចាំឥឡូវអមនៅវត្តហ្នឹងរហូតឬក៏ទៅចាស់ដែរខ្ញុំអូខេខ្ញុំមិនមកទេដូចថាលោកឲ្យមកនៅចាំកន្លែងហ្នឹងមកតែថ្ងៃទេយប់ត្រឡប់ទៅផ្ទះវិញចាអ៊ំនៅណាវិញផ្ទះនៅភូមិច្រឡត់ដែរភូមិច្រឡត់ដែរនេះបាទបាទហើយដល់ទៅចុះទៅវិញហ្នឹងហើយដល់មិនមែនថាឯងមកជាប់ឯងមកជាប់ក៏ប៉ុន្តែថ្ងៃណាដែលមានសារៈតាមភូមិគេរយជាបុណ្យជាទានអីទៅយើងជួយបុណ្យគេគេទៅណាបាទទៅថ្ងៃណាអត់ល្មមមកបាទបាទហ្នឹងអញ្ចឹងហើយក្រៅពីកន្លែងប្រាសាទក្នុងហ្នឹងហើយខាងក្រៅហ្នឹងមានអង្គពុទ្ធមាករដែរពីដើមមាននៅខាងប្រាសាទក្រោយពុទ្ធមាករមាននៅវិហារក្រៅក៏មានដែរទេវិហារក្រៅនេះហៅវិហារក្រៅហ្នឹងបាទបាទនៅខាងក្រៅហ្នឹងគឺមានសម្រាប់ប្រសងធ្វើបរិកម្មហ៎បាទមានពុទ្ធរូបបុរាណដែរតែហ្នឹងក៏ចោលវិញយកមកតាដែរនៅតែមានចោលលួចចោលលួចដែរទេបាទ85ហ្នឹងបាទមិនមកហើយអត់ទេស្មានលើឡើងមានហើយអញ្ចឹងបាទអត់ទេអត់ទេនៅអស់ហើយទៅយកអស់ហើយបោះអស់ហោះបាទអរគុណលោកកាត់ប្រកាសចូលគាត់ក្នុងហ្នឹងតែគាត់តាមគាត់ហ្នឹងបាទអស់ហើយអស់ហើយបិទបិទនឹងបាទនៅតួអង្គក្រុមឯងតែរងចុះមកក្រុមឯងខាងនឹងកាត់យកហើយនឹងដាក់ថ្មីហ៎កាត់យកតែបានប្រកែថ្មីថ្មីនឹងដូចទេមើលពុះហ្នឹងដូចទេដូចពីមុនទេដូចបាទដូចនឹងមកតាមបើទៅគូអង្គព្រះសាអានឹកធំគ្រឿងណាបាទពាក់ជាមកផុតជាលាការបាទនឹងយកមកបាទអញ្ចឹងអ៊ំមានអីចុងក្រោយមានអីសំណពោដែរឬយ៉ាងមិនដែរតែមកតែអ៊ំជួយបងប្អូនខ្មែរយើងនៅក្រៅប្រទេសក្នុងប្រទេសអីជួយអញ្ចឹងណាប្រទេសក្នុងប្រទេសអីជួយមកកសាងផងអញ្ចឹងតែដែរខ្ញុំក៏សូមមានពិបលបន្ថែមដែរថាការកសាងនៅលវត្តនេះក៏គ្មានអ្នកណែភូមិភូមិណានេះដែរអត់ទេមានតែជាសម័យធម្មតាហ្នឹងគាត់ចេះចូលរួមគ្រប់ទិសទីលោកណាបាទបើអញ្ចឹងសូមអរគុណដល់បងប្អូនដែលនៅប្រទេសក្រៅណាស់ហើយនៅជាអាមេរិកដែរនៅប្រទេសណាក៏ដោយចានៅក្រៅហ្នឹងសូមឲ្យលោកជួយផងជួយសាងសង់នៅលោកនោះដើម្បីជាគេតំណែងរបស់យើងតទៅទៀតណាលោកណាបាទបាទសូមអរគុណណាអ៊ំដែលបានធ្វើកិច្ចសម្ភារជាមួយគួយណាបាទបាទសូមអរគុណសូមជម្រាបលាខ្វះខាតអីសូមអរគុណដែរបងដល់ហើយជួនណាវានិយាយទៅជាបងប្អូនប្រាទៀតនៅរៀបចំបានចូលមកដល់ប្រាសាទចាត់អីអ៊ំប្រាសាទភ្នំជីសូបាទភ្នំជីសូហៅប្រាសាទក្នុងអញ្ចឹងបាទហៅប្រាសាទពហិរក្នុងបាទថាប្រាសាទពហិរក្នុងហើយខ្ញុំបានធ្វើកិច្ចសម្ភារជាមួយអ៊ំប្រុសអំពីប្រវត្តិប្រាសាទយ៉ាងម៉េចយ៉ាងម៉េចបានរួចហើយសូមបងប្អូនតាមដានជាមួយខ្ញុំជាបន្តទៀតទៅផ្នែកខាងក្រៅវិញបាទតើប្រាសាទអីនោះមានសភាពយ៉ាងម៉េចដែរបាទហើយខ្ញុំក៏ទៅមកពីប្រាសាទប្រទីស្រីទៅមកទេទៅមើលនៅនោះតែប្រាសាទយើងយ៉ាងម៉េចយ៉ាងម៉េចគឺថាប្រាសាទទីស្រីនៅល្អបាទតែខ្ញុំទៅទៅបាទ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 ខាងក្នុងនេះគឺយើងទំនៀមទម្លាប់បុរាណយើងតែតែមកចាក់ក
ពីរមែនដែរបាទឃើញថាផលសម្លាញ់ល្អមែនទេបានសេចក្តីសុខចម្រើនសុបាយបាទបាទសូមអរគុណបាទបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទៀតបាទនៅជុំវិញប្រាសាទនៅខាងក្បូងបាទខាងក្បូងប្រាសាទដែលខ្ញុំបានធ្វើកិច្ចសម្ភារជាមួយអង្គប្រុសមិញបាទហើយឃើញថាមានអង្គនៅក្នុងនេះផងដែរបាទទស្សនានឹងខាងលើជាមួយខ្ញុំទៀតបាទនេះគឺជាទិដ្ឋភាពនៅខាងក្រៅបាទមើលពីលើតើឃើញប្រាសាទបាទខ្ញុំឡើងទៅដល់កំពូលតាមឡើងបាទទឹកភាពទូទៅបាទនៅវត្តបាទ
好，那么几首吧。ครับสวัสดีคนบางปอมไปยมัดในคุมมานานสุกุมเฟซบุ๊กกระดูกยูทูปของดาบานและเป็นนิคบาทส่งกรุบเลียบาทเอาออกไปจะหายแต่เสือหายเขียวมาเพื่อดำเนินสำหรับแต่พรุ่งเป็นวิ่งบาทให้ส่งจูงปอดาบองปอนดาบานตามนานในกาบสายทอดวิดีโอระบอกเขียวมาปิดดามเขาดาจับส่งไอจูแต่สำนางอ้อหนึ่งการเงินประกอบได้จุกใจบาทที่เขียวมาในพรุ่งที่สองแพทย์ตะเกาส่งจมูกเรียนมา